ខ្ញុំបាទបានធ្វើមីដេអូមេរៀននេះទេដែលពាក់ព័ន្ធទៅលើការលេងនៅក្នុងកម្មវិធីរបស់យើងហ្នឹងគឺថ្ងៃនេះខ្ញុំបាទបានធ្វើអីទេដោយសារតែចង់បង្ហាញនៅសកម្មភាពខ្លះៗដែលមាននៅក្នុងខេត្តបាត់ដំបងយើងនេះខ្ញុំបាទចង់ឲ្យបងប្អូនដែលទាំងអស់គ្នាដែលសម្រាប់នៅថ្ងៃចុងសប្តាហ៍យើងទៅមានឱកាសដែលដើម្បីមកលំហែនៅក្នុងខេត្តបាត់ដំបង ដោយសារពេលវេលានេះផងដែរគឺយើងកំពុងតែជួបវិបត្តិដោយជំងឺកូវីដ-19អញ្ចឹងហើយតំបន់សួនច្បារមួយចំនួននឹងគឺអត់សូវមានអ្នកទេសចរនឹងមកលេងកំសាន្តប្រហែលទេដោយសារតែយើងការពារយើង ព្យាយាមការពាររឺធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងអញ្ចឹងហើយដើម្បីរក្សាឲ្យបាននៅសុវត្ថិភាពនិងសុខភាពល្អសម្រាប់យើងទាំងអស់គ្នាក្នុងថ្ងៃនេះខ្ញុំបាទចង់យករឿងរ៉ាវខ្លះឬនៅអ្វីដែលពាក់ព័ន្ធមួយចំនួន ទៅលើការងារចិញ្ចឹមជីវិតរបស់បងប្អូនក៏ដូចជាប្រិយមិត្តទូទៅទាំងអស់នេះដែលតែព្យាយាមស្វែងរកប្រាក់ចំណូលតាមប្រព័ន្ធអនឡាញដោយរយៈការប្រមាណថ្ងៃនេះខ្ញុំបាទបានលើកអំពីសកម្មភាពបែបកូនខ្មែរយើងដែលកំពុងតែល្បីល្បាញគឺកម្មវិធីបាយខុនបាទ មានអ្នកឆាតមកខ្ញុំជាច្រើនក៏សួរសំណួរដដែលពាក់ព័ន្ធទៅលើការលេងនៅក្នុងកម្មវិធីបាយខុនហ្នឹងខ្ញុំក៏បកស្រាយសម្រាប់ពួកគាត់ទៅវិញទៅអ្នកខ្លះក៏គាត់អត់ទាន់បានយល់គាត់ខ្លាចកម្មវិធីនេះគឺជាកម្មវិធីបោកចឹងទៅឬក៏វាអាចបាត់បង់នូវផលប្រយោជន៍របស់ពួកគាត់ ចឹងហើយគាត់នៅមានការបារម្ភច្រើនគាត់នៅមានការគិតច្រើនមិនដឹងថាគាត់យល់យ៉ាងម៉េចទេប៉ុន្តែសម្រាប់ខ្ញុំបាទគឺខ្ញុំមានអារម្មណ៍ជឿជាក់ជឿជាក់យ៉ាងម៉េចដោយសារតែខ្ញុំបាទលេងនៅក្នុងកម្មវិធី App បៃខុនកូនខ្មែរនេះបានផ្ដល់នូវអត្ថប្រយោជន៍ដល់ខ្ញុំបាទនឹងជំនួយពីលើកទៅហើយដែលខ្ញុំបាទបានដកថវិកាពីក្រុមហ៊ុនដែលបានក្រុមហ៊ុនបានផ្ដល់ឲ្យនឹង ហើយនៅពេលដែលបលែនពណ៌លឿងរបស់ខ្ញុំមានទឹកប្រាក់ខ្ញុំអាចស្នើដកបានអញ្ចឹងខ្ញុំបានស្នើដកជាមួយក្រុមហ៊ុនហ្នឹងបានជួយពីលើកទៅហើយទោះបីយើងគិតថាទឹកប្រាក់ប៉ុណ្ណឹងតិចតួចទេវាសម្រាប់អ្នកដែលគាត់មានប្រាក់ច្រើនហើយគាត់គិតថាតិចតួចប៉ុន្តែសម្រាប់ខ្ញុំបាទឬក៏សមាជិកដទៃទៀតគឺជារឿងមួយដែលល្អប្រសើរ នៅពេលដែលយើងមិនបានទុកនៅទូរស័ព្ទរបស់យើងឲ្យចម្រេចោលបាទយើងឆ្លៀតឱកាសលេងបានបន្តិចបន្តួចទៅលេងទៅព្រោះមិនមែនចំណាយពេលក្នុងមួយថ្ងៃវោះល្ងាចទេត្រឹមតែ 4-5 នាទីអញ្ចឹងទៅក៏យើងបំពេញការងាររបស់យើងជាអចិន្ត្រៃយ៍អញ្ចឹងទៅអញ្ចឹងហើយសំណួររបស់គាត់បានសួរមកខ្ញុំថាជួយបើគាត់លេងនៅក្នុងកម្មវិធីហ្នឹងឯងតើគាត់ដកប្រាក់របៀបណាអានេះ ខ្ញុំមិនចង់បកស្រាយឲ្យគាត់ច្រើនទេប៉ុន្តែខ្ញុំគ្រាន់តែបញ្យល់គាត់ថាប្អូនក៏លេខមើលថយក្រោយទៅ60ឆ្នាំឬក៏100ឆ្នាំមុនចុះឲ្យប្រៀបធៀបចឹងនៅក្នុងសម័យមុនមកយើងមិនមានសម្ភារៈទំនើបមិនមានបច្ចេកវិទ្យាប្រើប្រាស់ទំនើបអ្វីៗទេយើង ធ្វើតាមបែបបុរាណអញ្ចឹងទៅសូម្បីតែការផ្ញើសម្បត់ក៏ដោយគឺវាមានរយៈពេលយូរការដកប្រាក់ក៏មានការរយៈពេលយូរដែរប៉ុន្តែនៅក្នុងសម័យកាលនេះយើងមើលមានន័យថាជ
chia sẻ máy cao và chạy cả bên chia ấy về thật là khả năng cần đáp đai bỏ bóng ôn tổng học này tại con thời gian tổng học này miễn smartphone nè nó cao và tê thì chẳng ngày nào nấy nó được kêu nhà lôi mà bóng cho cầm rong dương đá miễn smartphone miễn và chạy cả bên chia ca pra ca về lôi miễn cục bài giảng tổng học dương ai về lôi được bao dương tam ប្រព័ន្ធធនធានទី ABA ក៏បានតាមប្រព័ន្ធធនធានទៀតនៃតនចិត្តក៏បានតាមវិញក៏បាននិងទ្រូម៉ានីអ៊ីម៉ានីក៏បានដែរអញ្ចឹងខ្ញុំបញ្ជូនគាត់ថានៅពេលដែលយើងមិនមានកង់ធនធានទៀតទាំងអស់នេះទេយើងអាចស្នើដកតាមរយៈលេខទូរស័ព្ទរបស់យើងដែលយើងបានបង្កើតនៅអាខោនបៃខុនកូនខ្មែរហ្នឹងឯងបាទបាទខ្ញុំបញ្ជូនគាត់អញ្ចឹងទៅគាត់គិតថា ល្អទៅវិញណែបាទនៅពេលដែលគាត់មិនទាន់ទទួលបាននៅផលអញ្ចឹងក៏អាចបានមើលឃើញអំពីគុណតម្លៃនៃការចូលរួមការលេងជាមួយនឹងបៃខុនកូនខ្មែរយើងទេក្រោយពីគាត់ទទួលបាននៅផលកម្រៃគាត់នឹងយល់ថាអេបកូនខ្មែរយើងឯងគឺបានផ្ដល់នៅអត្ថប្រយោជន៍ជាច្រើនសម្រាប់ អ្នកដែលគាត់ទំនេរគាត់គ្មានការងារធ្វើហើយគាត់អាចលេងបានគាត់អាចបង្កើតទៅសមាជិកក្រុមរបស់គាត់បានហើយគាត់អាចប្រាប់ណែនាំដល់មិត្តភក្តិរបស់គាត់បានចូលលេងបានទាំងអស់បាទនឹងអត់មានការទាស់ខុសអីទេយើងអាចលេងបានទាំងអស់គ្នាអាស្រ័យលើយើងមានឆន្ទៈអត់ណាយើងមានឆន្ទៈគ្រប់គ្រាន់នៅក្នុងការចូលរួមលេងអត់ ហើយមានស្មារតីអត់ការមានភាពទំនួលខុសត្រូវទៅលើអ្វីដែលយើងបានលេងអត់អញ្ចឹងព្រោះគោលការណ៍របស់ក្រុមហ៊ុនគេគ្រាន់តែណែនាំយើងឲ្យយើងស្វែងរកនៅប្រភពចំណូលទាំង 4 ប្រភេទដូចជាคลิปវីដេអូមុនៗនៅក្នុង YouTube របស់ខ្ញុំបានបង្ហោះម្ដងហើយពាក់ព័ន្ធអំពីប្រភពចំណូលទាំង 4 របស់ អេបៃខុនកូនខ្មែរយើងនឹងមានប្រភពចំណូលដែលកើតពី MMO ប្រភពចំណូលកើតពី MLO ប្រភពចំណូលកើតពី CBA និងប្រភពចំណូល SBC បាទប្រភពចំណូលទាំង 4 នេះខ្ញុំបានរៀបរាប់នៅក្នុងคลิปវីដេអូមុនរួចហើយអញ្ចឹងហើយអត់ចង់បកស្រាយច្រើនទេមានន័យថានៅពេលដែលយើងទាំងអស់គ្នាចូលរួមលេងនៅក្នុងកម្មវិធីនេះ យើងត្រូវរីស៊ឺចបាទយើងរីស៊ឺចនៅអ្វីដែលល្អល្អយកមកចែករំលែកដល់សមាជិកបោះយើងឲ្យគាត់យល់ដឹងកាន់តែច្រើនទៀតឧទាហរណ៍ពិធីផ្ញើឬដកប្រាក់កន្លែងហ្នឹងគឺជារឿងសំខាន់ដែលអ្នកទាំងអស់គ្នាលេងអេបហ្នឹងហើយគាត់ឆ្លងតែដកប្រាក់របៀបម៉េចឥឡូវយើងក៏លេខមើលនៅក្នុងកម្មវិធី YouTube ចុះសូម្បីតែ YouTube គាត់មានលក្ខខណ្ឌច្រើននៅក្នុងការ លេងនៅក្នុងបណ្ដាញសង្គមក៏ដោយប៉ុន្តែគាត់ទាមទារឲ្យ channel YouTube ណាម៉ាអ្នកត្រូវមានគេចូលរួម subscribe យ៉ាងតិចបំផុតក៏ 1000 ដែរបាទហើយម៉ោងដែលគេចូលមើលយ៉ាងតិចបំផុតក៏ 4000 ទៅ 5000 ម៉ោងដែរឃើញទេគាត់មានលក្ខខណ្ឌច្រើនហើយលក្ខខណ្ឌរបស់គាត់គឺរៀងលំបាកតិចដែរប្រសិនអ្នកដែលបង្កើត YouTube ហ្នឹងគឺมันមានឲ្យការ copy របស់គេយកមកបង្ហោះនៅក្នុង channel YouTube របស់ខ្លួនឯងទេត្រូវបង្កើតនៅអ្វីថ្មីៗដែលជាវីដេអូរបស់ខ្លួនឯងបាទហ្នឹង YouTube គាត់គ្រប់គ្រងអញ្ចឹងទៅវិញកន្លែងហ្នឹងឯងប៉ុន្តែសម្រាប់អេបបៃខុនកូនខ្មែរយើងគឺអត់មានអីលំបាកទេសម្រាប់ការផលិតវីដេអូគ្រាន់តែយើង copy link វីដេអូ អំពី YouTube មកយកមកដាក់នៅក្នុង page របស់យើងយកមកដាក់នៅក្នុង group របស់យើងនៅពេលដែល សមាជិកបោះយើងចូលមើលគឺចំនួនពិន្ទុនឹងកើនឡើងទៅតាមនឹងដែរបាទអានឹងឯងលក្ខខណ្ឌគឺងាយៗទេនេះសម្រាប់អេបៃខុនកូនខ្មែរយើងប៉ុន្តែអ្វីដែលក្រុមហ៊ុនបានហាមបំរាមគឺសម្រាប់អ្នកលេងនៅក្នុងអេបៃខុនកូនខ្មែរទាំងអស់ហ្នឹងគឺជៀសវាងការកូពីលីងវីដេអូអាភាសយកមកដាក់នៅក្នុង អេបៃខុនកូនខ្មែរហ្នឹងក្រុមហ៊ុនមិនទទួលខុសត្រូវទេគេនឹងប្លុកចោលមិនឲ្យបានប្រើប្រាស់ទៀតទេហ្នឹងហើយបន្តមកទៀតគឺការប្រមាថមើលងាយដល់ថ្នាក់ដឹកនាំមានព្រះមហាក្សត្រថ្នាក់ដឹកនាំរហូតដល់ប្រមាថមើលងាយដល់សង្គមសាសនាទៀតអាហ្នឹងក៏
ែបាយខំកូនខ្មែរយើងគាត់ផ្លក់ចេញតែកន្លែងនេះសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការគុកពីលីងក្តីការចែកចាយនៅវីដេអូណាមួយមិនសមរម្យដែលនាំឲ្យប៉ះពាល់ដល់ស្ថាប័នព្រះមហាក្សត្រនាំឲ្យប៉ះពាល់ដល់ប្រមុខរាជរដ្ឋាភិបាលនាំឲ្យប៉ះពាល់ដល់សាសនារបស់យើងអញ្ចឹងហើយសូមឲ្យយើងគុកពីលីងឬក៏វីដេអូណាមួយដែលចែករំលែកពាក់ព័ន្ធទៅលើសង្គមរបស់យើងឲ្យមានការរីកចម្រើនទៅបានហើយកុំឲ្យយកវីដេអូណាដែលនាំឲ្យមានផលប៉ះពាល់ដល់ប្រទេសជាតិរបស់យើងបាទព្រោះអញ្ចឹងហើយខ្ញុំព្យាយាមមើលលក្ខខណ្ឌជាច្រើនដែលពាក់ព័ន្ធទៅលើកម្មវិធីបាយខុននេះអញ្ចឹងហើយបានជាខ្ញុំចង់ចែករំលែកដល់បងប្អូនសមាជិកសមាជិកាទាំងអស់ជាពិសេសគឺកូនក្រុមនឹងឲ្យយល់កាន់តែច្បាស់ទៀតនៅក្នុងការចូលលេងនៅក្នុងកម្មវិធីអេបាយខុនកូនខ្មែរយើងនឹងយើងចង់បានផលចំណេញព្រោះអ្វីៗក៏ឲ្យមនុស្សយើងភាគច្រើនគឺធ្វើអ្វីមួយចង់បានតែផលចំណេញប៉ុន្តែអត់ហ៊ានចំណាយទេបាទចង់បានតែរបស់ហ្វ្រីហ្វ្រីឥឡូវយើងមើលលក្ខខណ្ឌដែលយើងលេង YouTube ចុះខ្ញុំឧទាហរណ៍ខ្ញុំឧទាហរណ៍ថាយើងលេង YouTube YouTube បើយើងចង់ស្វែងរកលុយពី YouTube ទៅបានលុះត្រាតែយើងបាន 1,000 Subscribe 4,000 ទៅ 5,000 ម៉ោងឥឡូវនេះជាលក្ខខណ្ឌដែលតឹងតែងដែល YouTube បានដាក់ឲ្យយើងហើយរួមទាំងវីដេអូនឹងមិនឲ្យកូពីផាន់គេយកមកដាក់ទេបើកូពីផាន់គេយកមកដាក់ក៏អាចបានលុយដែរឃើញទេលក្ខខណ្ឌតឹងតែងមែនទេអញ្ចឹងយ៉ាងណាមិញអេបៃខុនក៏គាត់មានលក្ខខណ្ឌរបស់គាត់ដែរតែបើយើងចង់បានផលចំណេញពីការលេងនៅក្នុងអេបៃខុនកូនខ្មែរនេះលុះត្រាតែយើងទាំងអស់គ្នាបានបង្កើតទៅជា Great Business Account Great Business Accountគឺសំដៅទៅលើ account BA បាទ BA គឺសំដៅទៅលើ account business ហ្នឹងឯងយើងដាក់វិនិយោគជាមួយនឹងក្រុមហ៊ុនចំនួន45ដុល្លារកន្លែងនេះឯងដែលធ្វើឲ្យសមាជិកឬបងប្អូនមួយចំនួនគាត់នៅមានការតាក់ទើគាត់ថាបើអញដាក់វិនិយោគទៅឲ្យក្រុមហ៊ុននឹងបោកទៅដឹងក្រុមហ៊ុននឹងទីតាំងនៅឯណាបាទកន្លែងនេះក្រុមហ៊ុនបានបញ្ជាក់ទីតាំងគាត់ឲ្យច្បាស់ហើយនៅខាងផ្សារដីហុយនៅក្រុងភ្នំពេញគាត់មានទីតាំងអាស័យដ្ឋានច្បាស់លាស់សម្រាប់ចែកចាយនៅក្នុងបណ្ដាញសង្គមយើងនឹងយើងមានផ្សាយទៅតាមផេកតាមវេបសាយផ្សេងៗទៀតពាក់ព័ន្ធទៅលើព័ត៌មានពាក់ព័ន្ធទៅលើអេបៃខុនកូនខ្មែរយើងនឹងហើយមិនមែនតែបង្កើតធម្មតាទេគឺមានការអនុញ្ញាតអំពីក្រសួងពាណិជ្ជកម្មត្រឹមត្រូវទៅក្នុងការផ្សព្វផ្សាយយើងរួមគ្នាធ្វើរួមគ្នាអត់ធ្មត់ដើម្បីបង្កើតឲ្យអេបៃខុនកូនខ្មែររបស់យើងនេះកាន់តែល្បីតទៅទៀតបាទសូម្បីតែឥឡូវនេះកំពុងតែមានភាពល្បីពាក់ព័ន្ធទៅលើការលេងតែចំនួនមួយខែពីរខែពួកគាត់អាចដកបានប្រាក់ចំណូលយ៉ាងច្រើនកុះករហើយខ្ញុំក៏ធ្លាប់បានចូលទៅដកជាមួយនឹងបៃខុនតនចិត្តដែរបាទអត់មានអីលំបាកទេតែពេលដែលយើងបានអាប់ក្រេតទៅជា business account ហើយប្រធានក្រុមរបស់យើងនឹងផ្ដល់នៅ link Telegram របស់ក្រុមហ៊ុនមួយឲ្យដល់យើងហើយយើងនឹងមានឱកាសដើម្បីចូលទៅកាន់ group Telegram ទាំង lain នោះដើម្បីសួរសំណួរពាក់ព័ន្ធទៅលើការលេងនៅក្នុងកម្មវិធី Bitcoin នេះរួមទាំងយើងអាចស្នើសុំដកនៅពេលដែល balance ពណ៌លឿងរបស់យើងមានទឹកប្រាក់គ្រប់គ្រាន់អញ្ចឹងហើយខ្ញុំក្រាន់តែបកស្រាយនៅក្នុងថ្ងៃនេះសូមឲ្យសមាជិកក្រុមក្តីបងប្អូនទាំងអស់គ្នាដែលលេងនៅក្នុងបណ្ដាញសង្គមប្រព័ន្ធអនឡាញជាពិសេសគឺអ្នកដែលស្វែងរកប្រាក់ចំណូលទៅតាមប្រព័ន្ធអនឡាញនេះត្រូវមានស្មារតី3ដើម្បីចូលរួមទី1ស្មារតីផ្ដោតស្មារតីរួមនិងស្មារតីប្រឹងទាំង3នេះគឺជាមូលដ្ឋានគ្រឹះសំខាន់ណាស់សម្រាប់យើងទាំងអស់គ្នាស្មារតីផ្ដោតនៅពេលដែលយើងមានឆន្ទៈពេញចិត្តនៅក្នុងការលេងអ្វីមួយដែលយើងគិតថាវាអាចផ្ដល់នូវប្រាក់ចំណូលឲ្យយើងវាអាចផ្ដល់នូវទំនុកចិត្តដល់យើងយើងអាចចូលរួមបានយ៉ាងណាមិញយើងឧទាហរណ៍ដូចជាយុវជនរបស់យើងស្ទាប់យុវវ័យគាត់ត្រូវតែមានការផ្ដោតទៅលើការសិក្សា
ការកំណត់នៅគោលដៅរបស់ខ្លួនឯងឲ្យជាក់លាក់មួយនៅក្នុងជីវិតរបស់ពួកគាត់ដែរបើយើងអត់បានកំណត់នៅគោលដៅមួយឲ្យជាក់លាក់នៅក្នុងជីវិតរបស់គាត់ទេជីវិតនោះវាប្រៀបបានដូចជាជាប់មួយតែអណ្ដែតនៅលើទឹកគ្មានគោលដៅច្បាស់លាស់យ៉ាងណាមិញនៅក្នុងគោលដៅប្រចាំថ្ងៃរបស់មនុស្សយើងគ្រប់គ្នាមិនថាបងប្អូនមិនថាខ្ញុំទេយើងសុទ្ធតែមានគោលដៅគិតរៀងរៀងខ្លួនទាំងអស់ការផ្ដោតទៅរកនៅអ្វីដែលអនាគតរបស់យើងឥឡូវយើងគិតមើល10ឆ្នាំ20ឆ្នាំមុនមិនទាន់មានអ្នកប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតល្អទូរស័ព្ទល្អទេប៉ុន្តែឥឡូវនេះគឺគ្រប់គ្នាមានស្មាតហ្វូននៅក្នុងដៃហើយពិភពលោកគឺនៅក្នុងដៃរបស់យើងគ្រប់គ្នាយើងអាចមើលឃើញនៅអ្វីៗគ្រប់យ៉ាងមិនថាព័ត៌មានរបស់សង្គមទេយើងមើលឃើញទាំងអស់ឃើញគ្រប់បែបយ៉ាងទាំងអស់នៅក្នុងជីវិតរស់នៅរបស់មនុស្សយើងវាហោះនៅពេញមេឃដែលយើងបានយកវាមកផ្ទុកនៅក្នុងប្រព័ន្ធទូរស័ព្ទរបស់យើងនឹងអ្វីៗក៏មានដែរមិនថាឯកសារប្រភេទម៉េចក៏មានដែរយើងអាចស្វែងរកបានទៅតាម Google ឬក៏ទៅតាមប្រព័ន្ធបច្ចេកវិទ្យាផ្សេងទៀតដែលមាននៅក្នុង Smartphone របស់យើងអញ្ចឹងហើយសូមឲ្យយើងមានស្មារតីផ្ដោតមួយគិតរកគោលដៅរបស់ខ្លួនឯងឲ្យច្បាស់លាស់តែយើងត្រូវធ្វើអីទៅថ្ងៃអនាគតអញ្ចឹងទីផ្សារអនឡាញនឹងមានភាពល្បីល្បាញខ្លាំងខ្ញុំសង្កេតមើលរយៈពេល1ឆ្នាំ2ឆ្នាំនេះសន្ទុះទៅលើការលក់តាមប្រព័ន្ធអនឡាញគឺសន្ទុះខ្លាំងមែនទែនបាទហើយការលក់ការចែកចាយក៏បានល្អប្រសើរពួកគាត់បានពិនិត្យមើលត្រឹមត្រូវទៅតាមការលក់ដូរនៅក្នុងទីផ្សារអនឡាញរបស់ពួកគាត់គ្រប់គ្នាហើយការលក់តាមអនឡាញនេះខ្ញុំឃើញទៅតាមប្រព័ន្ធបណ្ដាញសង្គម Facebook ក្តីតាម Page ក្តីឬក៏ប្រព័ន្ធផ្សេងទៀតគឺមានអតិថិជនគាត់ចូលរួមប្រើប្រាស់ច្រើនគាត់ចូលរួមទិញច្រើនដោយរក្សានៅសុវត្ថិភាពនៅក្នុងការផ្ទេរផ្ទូនៅរូបិយប័ណ្ណរបស់ពួកគាត់ផងដែរបាទយើងឃើញឃើញថាការបកកែប្រែហ្នឹងវាកាន់តែទំនើបទៅទំនើបទៅហើយអញ្ចឹងហើយយើងត្រូវមានស្មារតីផ្ដោតមួយបើសិនជាយុវវ័យឬក៏ជានិស្សិតយើងផ្ដោតទៅលើការសិក្សាជាគោលការណ៍សំខាន់បំផុតបាទយើងត្រូវយកនៅកម្រិតជំនាញណាមួយឲ្យជាក់លាក់សម្រាប់ជីវិតរបស់យើងកុំឲ្យជំនាញនោះវាមានតែនៅក្នុងសៀវភៅបាទសប្ដាហ៍ថ្ងៃពេលខ្លះខ្ញុំក៏លេចឃើញថាក្នុងសៀវភៅគឺល្អបាទដាក់មកល្អប៉ុន្តែមនុស្សមិនបានអនុវត្តទៅតាមមេរៀនទៅតាមទ្រឹស្ដីអ្វីដែលយើងបានសិក្សានោះទេវាប្រព្រឹត្តទៅអំពីអ្វីដែលខ្លួនឯងបានសិក្សាបានរៀនទៅទៀតបាទមួយទៀតស្មារតីរួមគឺសាមគ្គីគឺជាកម្លាំងមួយដ៏រឹងមាំបំផុតនៅក្នុងស្ថាប័នមួយក្នុងសង្គមមួយវាទាមទារឲ្យមានសាមគ្គីជាធ្លុងតែមួយដើម្បីឲ្យកម្លាំងរបស់យើងនឹងកាន់តែរឹងមាំយ៉ាងណាមិញបងប្អូនប្រិយមិត្តដែរលេងនៅក្នុងកម្មវិធី Bicon នៅពេលដែលយើងបានបង្កើតទៅជាសមាជិកក្រុមរបស់យើងហើយយើងត្រូវសាមគ្គីផ្ទៃក្នុងរបស់យើងឲ្យបានល្អត្រូវចែករំលែកនៅបទពិសោធន៍និងចំណេះដឹងដែលយើងមាននៅក្នុងកម្មវិធី Bicon នេះដល់កូនក្រុមរបស់យើងផងដែរកុំលាក់ទុកអ្វីដែលក៏ដោយដែលយើងបានរៀនចេះនៅក្នុងការលេងការប្រមូលទិន្នន័យផ្សេងៗចែករំលែកដល់សមាជិកក្រុមរបស់យើងឲ្យបានល្អកាន់តែប្រសើរឡើងព្រោះស្មារតីរួមនេះវាសំខាន់ណាស់បាទសំខាន់មែនទែនយើងម្នាក់ឯងមិនអាចធ្វើអ្វីទៅបានទេការលេង Bicon ក៏ដូចគ្នាដែរតែទោះបីយើងបានបង្កើតទៅជា account business ក៏ដោយប៉ុន្តែយើងម្នាក់ឯងមិនអាចរកប្រាក់នៅប្រាក់ចំណូលទាំង4ប្រភេទនោះបានដោយពេញលេញទេដោយសារតែយើងប្រឹងម្នាក់ឯងក្នុងស្ថាប័នក៏ដូចគ្នាដែរបើយើងតែម្នាក់ឯងមិនអាចទៅរួចទេលុះត្រាតែយើងមានសាមគ្គីផ្ទៃក្នុងរបស់យើងទើបស្ថាប័ននោះមានការរីកចម្រើនទៅបានបាទស្មារតីប្រឹងស្មារតីប្រឹងគឺសំដៅទៅលើការប្រឹងប្រែងបាទយើងប្រមូលក្រុមរបស់យើងសមាជិករបស់យើងទោះបីមិនមានការលេងច្រើនក៏ដោយយើងប្រឹងប្រែងស្វែងរកសមាជិកប្រឹងប្រែងផ្សព្វផ្សាយបណ្ដាញរបស់យើងឲ្យគេទទួលយល់ដឹងអំពីការលេងនៅអេបកូនខ្មែរយើងនេះឲ្យគាត់បានយល់ដឹងកាន់តែច្រើនព្រោះយើងត្រូវប្រឹងប្រែងដោយភាពសុចរិតដោយការមិនបានឆោបោកកេងប្រវ័ញ្ចដល់បុគ្គលណាទេបាទគាត់មានទំនុកចិត្តគាត់ជឿជាក់គាត់នឹងចូលរួមលេងជាមួយយើងទាំងអស់គ្នានេះជាអ្វីដែលថ្ងៃនេះដែលខ្ញុំបាទចង់ចែករំលែកដល់
bong on tong ok ni ai at ban ni ti te ke khom bat ban mau nou mot steung sangkae dambei kai chai romleik nou poramien tong ok ni dal priyamit bong on hoy ban yol kan de chran ampi kata tong bei samkhan doy khom ban pol mau ti 1 ke smaradai pdaot ទី2ស្មារតីរួមទី3ស្មារតីប្រឹងបដោតរួមប្រឹងទាំង3នឹងគឺជាមូលដ្ឋានគ្រឹះសំខាន់នៅក្នុងការអភិវឌ្ឍខ្លួនរបស់យើងឲ្យកាន់តែមានការរីកចម្រើនទៅមុខទៀតយើងមិនមែនអភិវឌ្ឍតែផ្នែកចំណេះដឹងតែប៉ុណ្ណឹងទេយើងត្រូវតែរៀនអភិវឌ្ឍទាំងផ្នែកបច្ចេកវិទ្យាផងដែរយើងមិនសូវចេះយើងអាចទៅសុំរៀនពីអ្នកចេះបានកុំអៀនខ្មាស់បងប្អូនភាពអៀនខ្មាស់វាមិនអាចធ្វើឲ្យជីវិតរបស់យើងនឹងប្រសើរទេបាទវាមិនអាចធ្វើឲ្យជីវិតនឹងប្រសើរទេអញ្ចឹងយើងមិនគួរមានភាពអៀនខ្មាស់ច្រើនពេកទេសម្រាប់ការសុំចំណេះដឹងអំពីអ្នកដទៃមកដើម្បីបង្កើនទុកនៅក្នុងខ្លួនយើងហើយសម្រាប់យើងដែលជាប្រធានឬក៏ជាមេក្រុមដែលមានចំណេះដឹងនៅក្នុងជំនាញនៃការលេងកម្មវិធី App by Con ហើយកុំលាក់ទុកបាទយើងចែករំលែកដល់កូនក្រុមរបស់យើងឲ្យគាត់យល់ដឹងដូចយើងដែរយើងបានជោគជ័យទៅបានអាស្រ័យដោយកូនក្រុមរបស់យើងកូនក្រុមរបស់យើងជោគជ័យទៅបានអាស្រ័យដល់កូនក្រុមរបស់ពួកគាត់ផងដែរអញ្ចឹងចង់បញ្ចប់នេះខ្ញុំបាទសូមគោរពជូនពរដល់បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមសូមឲ្យជួបប្រទះតែពុទ្ធពរ4គឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3មនុស្សទេវតានិងព្រះនិព្វានហើយជោគជ័យគ្រប់ភារកិច្ចនៃការចិញ្ចឹមជីវិតរបស់យើងគ្រប់គ្នាផងដែរប្រសិនបើការបកស្រាយរបស់ខ្ញុំមានហេតុផលល្អសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយមកបាទខ្ញុំបាទនឹងធ្វើនៅវីដេអូថ្មីៗទៀតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបាទសូមអរគុណសូមគោរពទៀត